實有過錯判中的罪名，行事也有不屈不說謊的見證。人類自私天性，慾望如無止境，作過的誰能盡刪走撇清？揭破最暗埋藏污點，確信會有逆轉一天，有你長遠路並肩不會變，成敗親手改變，苦樂上演，共前行力牽，寒流或暖都不講再見。ស៊ីឡៃត្រូវការអ្នកមានទេពកោសល្យដូចខ្ញុំ ត្រូវធ្វើអ្នកផ្សេងដឹងថាស៊ីឡៃមានមេធាវីថ្មីកំពុងមកចូលរួម ពេលលើកនោះអ្នកដែលមិនព្រមរៀបការគឺខ្ញុំ ក្រែងលើកមុននិយាយថាមានក្មួយប្រុសម្នាក់ចង់ហាត់ការនៅកន្លែងមេធាវីហើយចាប់ពីពេលនេះទៅឯងជាជំនួយការហាត់ការនៃការិយាល័យមេធាវីស៊ីឡៃ គ្រូតាជិនខ្ញុំត្រូវប៉ូលីសចាប់ច្រើនលើកហើយតែនេះគឺជាលើកទី1ដែលមិនត្រូវប៉ូលីសស្ដីឲ្យខ្ញុំថាគេទុំមកឲ្យលោកច្រើនជាងលោកប៉ូកែមែន ឲ្យតែខំធ្វើការថ្ងៃក្រោយពួកគេក៏ទុកមុខឲ្យឯងដែរ ហើយ នៅមិនទៅទៀត លោកខេផ្ដាំថាត្រូវអរគុណគ្រូតាជិនសិនទើបពួកយើងអាចទៅបានអរគុណគ្រូតាជិនហត់នឿយឲ្យគ្រូតាជិន ខ្ញុំធ្វើការយល់លុយទៅប្រាប់លោកខេទៅចាំអញ្ជើញគាត់ផឹកតែ ដឹងហើយ ហើយឡានជិតដល់ម៉ោងហើយ យើងទៅណាទៀត មិនទាន់ចេញពីធ្វើការទេ អូ សួស្ដីគ្រូតាជិន ធូនីជាជំនួយការហាត់ការថ្មីទទួលម្សិលមិញ Hogan មេធាវីហាត់ការ សួស្ដី សួស្ដី ទីនេះទំនើបណាស់ពូធាននិងមិត្តភក្តិគាត់សុទ្ធតែជាអ្នកមានឲ្យតែពួកគាត់មានតម្រូវការពួកយើងត្រូវតែផ្គត់ផ្គង់បន្ទាប់មក បំពេញតម្រូវការ ជោគជ័យ Hogan បន្តិចទៀតឯងមករៀនធូនីទៅថាអាចជួយអីបាន ខ្ញុំដឹងហើយ ហើយពូវាងពូជាមិត្តរបស់ពូធានគឺជាភ្ញៀវដ៏ខ្ពង់ខ្ពស់របស់ពួកខ្ញុំពូចង់ធ្វើម៉េចពួកខ្ញុំធ្វើឲ្យពូ គឺចង់ឲ្យត្រូវរើគ្នាមិនចង់ឲ្យធ្វើកំហុសដដែលទេត្រូវរៀបចំបណ្ដាប់ឲ្យរួចរាល់បែកចែកទ្រព្យសម្បត្តិឲ្យប្រពន្ធខ្ញុំទាំងអស់នោះជំនាញមង្គលការរបស់ស៊ឺឡៃធានាថាពួកអ្នកនឹងមានគ្រួសារដ៏មានក្តីសុខ ត្រូវការរៀបពិធីមង្គលការហៅមិត្តភក្តិសាច់ញាតិសប្បាយជាមួយគ្នាទេពូមានប្រពន្ធប្រមាណអ្នកចង់ចែកយ៉ាងម៉េចហើយចែកប្រមាណនិយាយតាមស្រួលធ្វើតាមបំណងពូខ្ញុំគិតថាពួកអ្នកឡើងទៅជាសេវាកម្មជាន់ខ្ពស់ឲ្យមេធាវីជំនាញជួយបញ្ជាក់ការរៀបការឲ្យនិងធ្វើការ live ឲ្យសាច់ញាតិមិត្តភក្តិដែលនៅបរទេសជួយធ្វើជាសាស័យអញ្ចឹងល្អទេតិចទៀតជួយធ្វើបញ្ជាអ្នកដែលពាក់ព័ន្ធឲ្យពូជួយកត់ចំណុចលម្អិតឲ្យពូវាងទៅ បាទស្ដាប់តាមឯងដំឡើង បានដំឡើង លទ្ធផលថ្ងៃនេះល្អបានភ្ញៀវ11នាក់ គ្រូតាជិនប្រកែមែនមិនត្រឹមបំពេញតម្រូវការភ្ញៀវទេសូម្បីការរកស៊ីដែលពាក់ព័ន្ធក៏ត្រូវលោកយល់ទាំងអស់ដែរ នេះជាមូលដ្ឋានគ្រឹះទេពួកឯងពីរនាក់ក៏ទុកអស់ហើយនៅ អញ្ចេះទេមិញគឺខ្ញុំបានឃើញ អូខេ មែនហើយខ្ញុំឃើញគេបាយកុំព្យូទ័ររហូតខ្ញុំគាត់តែឈ្មោះមនុស្សទេអីផ្សេងឲ្យបានកត់ឡាយ លើកទី1អញ្ចឹងឯងតោះទៅការិយាល័យវិញ ហ่าទៀតហើយធ្វើការតាំងពីជប់រហូតមកដល់ពេលនេះ យប់មិញមើលឯកសាររហូតដល់ម៉ោង 4 ភ្លឺហើយងើបឡើងនៅម៉ោង 6 ព្រឹកដោយគ្រូតាជិននិយាយអញ្ចឹងធ្វើវិស័យនេះត្រូវចេះហត់នឿយ ក្រៅពីចេះហត់នឿយហើយត្រូវចេះញ៉ាំទៀតញ៉ាំរបស់ឆ្ងាញ់និងមានស្មារតីល្អ ខ្ញុំពូកែហូបណា អញ្ចឹងបានរឿងក្តីពីរនៅខាងឆ្វេងជាការវាយគ្នាម្សិលមិញនៅផ្លូវមីវរបួស39នាក់ហើយរឿងក្តីទាំង11នៅខាងស្ដាំនេះមានលិខិតបណ្ដាំគ្រួសារមានការចុះឈ្មោះរៀបការលែងលះនឹងលក់អចលនទ្រព្យគ្រប់ទេ គ្រប់អស់ហើយឯងមិនធ្វើការតាំងពីយប់មិញរហូតដល់ពេលនេះទេដឹង គេគឺស្ដេចថាមកលោកគឺស្ដេចរកភ្ញៀវ គេមិនទាន់បំបាយកំណត់ត្រាខ្ពស់បំផុតទេ មានការវាយគ្នាមួយក្រុមមួយយប់មានរឿងក្តី108រឿង ពួកយើងធ្វើបន្ត អេខ្ញុំដឹងថាពេលនេះត្រូវទទួលការងារច្រើនតែការណាត់បញ្ជាក់ការរៀបការខ្ញុំមានដល់ចុងឆ្នាំទៅហើយ ខ្ញុំដឹងថានាងរវល់ត្រៀមរឿងបញ្ជាក់រៀបការនៅមណ្ឌលចាស់ជរាឲ្យនាងប៉ុន្តែបានទេរឿងក្តីរបួស39នាក់ទាំងពីរនេះប្រគល់ឲ្យសេះច្បងហើយរឿងក្តីផ្សេងទៀតឲ្យវានិយាយជាចាត់ចែងទៅ ហត់នឿយគ្រប់គ្នាហើយតែដើម្បីលើកកម្ពស់លទ្ធផលការងារសំទោសថ្ងៃនេះខ្ញុំខ្លាចទៅជាស្ដេចសងបំណុលហើយណា ចាប់ពីខែនេះទៅចំនួនអ្នកទាំងអស់គ្នាកើនឡើង 10% ថែមទៀតហើយអ្នកទទួលបានលទ្ធផលទី1ប្រចាំខែនឹងក្លាយទៅជាផ្កាយប្រចាំខែផ្កាយនីមួយៗតំណាងឲ្យប្រាក់ខែ 10% ពីលើថែមទៀតបានន័យថាធ្វើច្រើនបានច្រើនហើយខែនេះផ្កាយប្រចាំខែបានទៅលើមេធាវីហុង អរគុណសូមទៅផងឆ្នាំនេះផ្កាយសំណាងចូលផ្ទះខ្ញុំមើលទៅខ្ញុំច្បាស់ជាយកផ្កាយទៅទាំងអស់ហើយ អត្រាលែងលះនៅហុងកុងខ្ពស់ណាស់រដូវកាលដល់ខ្ញុំច្បាស់ជាលេខ លែងលះក៏បែងចែករដូវកាលដែរមែនទេ 1មានតួលេខបង្ហាញថាថ្ងៃបុណ្យណូអែលឬថ្ងៃបុណ្យចូលឆ្នាំ
គឺជាពេលងាយនឹងបង្កបញ្ហាចំពោះទំនាក់ទំនងពេលយូរអ្នកស្រឡាញ់គ្នានៅជាមួយគ្នាអាចបែកគ្នាអ្នករៀបការរួចភាគច្រើនសិតតែសំលេងលះក្នុងពេលនេះ នៅបរទេសមានក្រុមហ៊ុនផ្គត់ផ្គង់សេវាកម្មលេងលះមួយបានលើកឡើងថានៅខែ1រាល់ឆ្នាំជាពេលដែលមានការលេងលះខ្ពស់បំផុតក្នុងខែនេះមានការពិគ្រោះយោបល់ខ្ពស់ជាងធម្មតាដល់ទៅ 24% ហើយក៏មានអ្នកចូលសេកតាមអ៊ីនធឺណិតពីពាក្យថាលេងលះ លោកពូកែម្លេះសូម្បីលេងក៏ចាំដែរ អាចថាមេធាវីអ៊ីមើលឲ្យមិនភ្លេច បានន័យថាប្រយ័ត្នខ្ញុំចងគំនុំ ថ្មីត្បិតដូចជាមិនមែនរឿងខ្ញុំមែនតែខ្ញុំនឹងប្រឹងប្រែង កុំចឹងអីនាងក៏អាចជួយបានដែរ មែនហើយពួកយើងជាសសរទ្រពីក្រោយរបស់ស៊ឺលី មើលហើយសរុបទៅពួកយើងរួមចិត្តតែមួយការផ្សព្វផ្សាយបន្តទៀតនេះគ្រប់គ្នាសុទ្ធតែមានចំណែក ឈប់សិនផ្សព្វផ្សាយអីទៅ ពេលនេះអ្វីដែលសំខាន់ត្រូវផ្សព្វផ្សាយគេឈ្មោះស៊ឺលីជាថ្មីការថតពាណិជ្ជកម្មពួកយើងត្រូវធ្វើតាមអ្នកទូទៅចំណែកតម្លៃជាតិសំខាន់គឺមើលច្បាស់ត្រឹមត្រូវងាយយល់ហើយមានជំនាញទៀត ការិយាល័យមេធាវីស៊ឺលី សុទ្ធតែអ្នកដែរស្នេហ៍អីបាននឹងយកយើងជាសំខាន់សេវាកម្មខ្លាំង ក្រុមមេធាវីពួកយើងមានបទពិសោធន៍ច្រើនផ្ដល់យោបល់ផ្នែកច្បាប់យ៉ាងជំនាញទៅតាមតម្រូវការរបស់អតិថិជនពួកយើងនឹងដណ្ដើមផលប្រយោជន៍ជាច្រើនដើម្បីពួកអ្នកមានសមត្ថភាពស៊ឺលីជួយអ្នកបានតម្លៃភ្ញាក់ផ្អើលឥតឈប់ឈរ កាត់ស្អី សុំទោសផងលោកស៊ឺក្រែមកជួយយកឯកសារឲ្យមេធាវីធំឈៀវ ល្អណាស់បើមកដល់ទៅហើយមើលជាមួយគ្នាទៅរបស់ល្អត្រូវចែកគ្នាមើលសោយរួមគ្នាល្អចំពោះសុខភាពណាបោះ ការិយាល័យមេធាវីស៊ឺលីអញ្ចឹងក៏កើតឡើងដែរសំណាងណាស់ដែលពួកឯងមកលឿនទើបមិនត្រូវគេនាំទុកមិនអញ្ចឹងទេឯងក៏ត្រូវថតវីដេអូបែបនេះដែរវ៉ា website របស់ពួកគេក៏មានផុសរូបថ្មីដែរជាមេធាវីជំនាញមួយក្រុមបែរជាធ្វើខ្លួនជា Superman ទៅវិញពួកគេគ្មានសាច់ញាតិឬបងប្អូនទេ មើលទៅពួកគេពិតជាយ៉ាប់មែន បើនិយាយឲ្យស្រួលស្ដាប់ទៅគឺសម្លាប់ខ្លួនមិនត្រូវទេពួកយើងមិនអាចឲ្យស៊ឺលីធ្វើឲ្យមេធាវីពួកយើងអាម៉ាស់មុខបានឡើយឡូរ៉ាឆាប់ទៅរកក្រុមហ៊ុនពាណិជ្ជកម្ម A4 ដែលល្បីទូទាំងហុងកុងមកមីយើពួកយើងត្រូវថតពាណិជ្ជកម្មដែលមានគុណភាពខ្ពស់និងស៊ីជម្រៅមួយបន្ទាប់មកពួកយើងត្រូវតែធ្វើកម្មវិធីមួយនៅហុងកុងទៀតផងធ្វើឲ្យវាល្បីមិនខាន ដឹងហើយលោកស៊ឺ ញ៉ាំអីជាមួយគ្នាសិនទៅទើបគិតថាត្រូវថតវីដេអូរបៀបម៉េច ខ្ញុំត្រូវទៅដែរខ្ញុំត្រូវយកឯកសារឲ្យមេធាវីធំឈៀវ នាងត្រូវតែទៅគ្រូនាងក៏ស្អប់ស៊ឺលីណាស់ដែរពេលនេះពួកយើងជិះទូកតែមួយទេទៅជាមួយគ្នាទៅក្នុងវីដេអូមិញនេះនិយាយថាតម្លៃភ្ញាក់ផ្អើលឥតឈប់ឈរបានន័យថាម៉េចទៅដឹងថាស្អីទេពេលនេះពួកយើងត្រូវប្រកួតប្រជែងនឹងគេដឹងពីគេគឺសំខាន់ខ្លាំងណាស់អត់ត្រូវហើយអាដាមប្រាប់ថានាងមានមិត្តរួមថ្នាក់ម្នាក់ជាមេធាវីហាត់ការនៅស៊ឺលីតើមែនដែរទេ មែនគេឈ្មោះ Hogan អញ្ចឹងត្រូវហើយជាមិត្តរួមថ្នាក់នឹងគ្នាក្រោយរៀនចប់ត្រូវតែអាសាតាក់ទងគ្នាដឹងទេត្រូវបារម្ភពីគ្នាស្វែងយល់ពីគេថាគេត្រូវធ្វើអីយល់ដែរទេអរគុណនាងធ្វើជាសិស្សដើរតាមមេធាវីធំឈៀវច្បាស់ជាសប្បាយចិត្តហើយ តាមគាត់ពិតជារៀនសូត្របានច្រើនមែន បើគាត់ជាដៃគូនឹងគ្រូតាជិនច្បាស់ជាល្អណាស់ខ្ញុំក៏ចង់រៀនសូត្រដែរ លោកព្រោះតែគ្រូតាជីនទៅចូលទៅស៊ឺលីពេលនេះលោកធ្វើបានហើយ ត្រូវដូច្នេះធ្វើការសប្បាយចិត្តណាស់ អាចថតពាណិជ្ជកម្មបានលោកច្បាស់ជាសប្បាយចិត្ត នាងក៏ឃើញដែរ ពាណិជ្ជកម្មស៊ឺលីពួកលោកល្បីយ៉ាងនេះមិននឹងអាចមិនឃើញទេ គំនិតរបស់គ្រូតាជិនគឺត្រូវច្បាស់និងត្រឹមត្រូវងាយយល់ហើយមានជំនាញទៀតជោគជ័យមែនទែនពាក្យប្រចាំរបស់គ្រូតាជិនគឺជោគជ័យ ពួកលោកដូចជាថាតម្លៃភ្ញាក់ផ្អើលឥតឈប់ឈរ មែនហើយការផ្សព្វផ្សាយពួកយើងនៅមានបន្តទៀតចិត្តមានភាពបន្តហើយ ចុះពេលនេះអាចប្រាប់ខ្ញុំខ្លះបានទេតែមានតម្លៃភ្ញាក់ផ្អើលយ៉ាងម៉េចទេ អូមកហូបអីជាមួយខ្ញុំការពិតជាមានណាត់ទេអី ស្អីហ្នឹងជាមិត្តរួមថ្នាក់ចាស់ទេ ឯរៀននៅសាលាប្រុសស្រីល្អមែនខ្ញុំរៀននៅសាលាប្រុសចង់មានមិត្តរួមថ្នាក់ជាមនុស្សស្រីដែរ ពួកយើងជាមិត្តរួមថ្នាក់នៅសាកល អូសំទោសផ្លេចថាពួកឯងជាអ្នករៀនបានខ្ពស់ណែនាំខ្លួនសិនណាខ្ញុំឈ្មោះ Tony ជាជំនួយការហាត់ការនៅស៊ីលី Grace លោកហៅមកហូបក្រៅឯងមិនរំខានលោកទេដឹង អត់ទេខ្ញុំរំខានពួកនាងទើបត្រូវ សំទោស ចាំជួបគ្នាយូលីចង្រៃនេះ
ឡងកំណត់ពួកយើងដូចគ្នាបេះបិទគេចង់ធ្វើស្អីទៅមិនដូចគ្នាទេគឺថោកជាងពួកយើង50 អុយលូនេះពិតជាខំពួកយើងមិនលែងមែនរូបសន្លឹកសិតតែវែងចង់ធ្វើបាបគេច្បាស់ណាស់ ពីផ្ទាំងធំនោះទៀតហួសហេតុមួយដូចជាអញ្ចឹង មែនហើយម្នាក់នៅឈរត្រង់លុះសម្លឹងមកយើងនិយាយត្រង់ចោះខ្ញុំមិនចង់ហ៊ានមើលពួកគេទេ បើបដូរខ្ញុំកាលពីមុនច្បាស់ចំណោមបងប្អូនយកកាំបិតទៅកាប់ម្ដងមួយផ្ទាំងហើយក ុំអញ្ចឹងអី ឮថាពួកគេឲ្យក្រុមហ៊ុនពាណិជ្ជកម្ម 4A មួយធ្វើចំណាយអស់រាប់លាន ចុះវាយ៉ាងម៉េចនៅតែចម្លងកំណត់ពួកយើងពិតមែនហើយ យើងជាទីប្រឹក្សាផ្នែកច្បាប់ស្លាប់មាសហើយពួកគេវិញជាទីប្រឹក្សាផ្នែកមាសពេជ្រពួកយើងឲ្យ88ដងពួកគេឲ្យគ្មានដែនកំណត់ទេ អ្វីដែលគួរខឹងនៅថោកជាងពួកយើង200ទៀតពិតជាខំគេមិនលែងមែន ការចែកដនមានគំនិតដូចគ្នាដែរទេ មិនអាចទេ នៅក្នុងវិស័យដូចគ្នាកំណត់ដូចគ្នាមិនចម្លែកទេ កុំខ្វល់ពីពួកគេការងារមានរៀងខ្លួនធ្វើរៀងខ្លួនទៅ តាមពិតទៅពួកយើងត្រូវអរគុណពួកគេកន្លែងធំមួយក្នុងចំណោម5បែរជាធ្វើតាមពួកយើងមិនតែប៉ុណ្្នឹងទេនៅលើពួកយើងទៀតហើយធ្វើស្អីលួចលាក់អញ្ចឹង ឯងខ្វាត់នឹងស្លៃយកដំណឹងទៅប្រាប់មិត្តភក្តិឯងមែនទេ ឯងនិយាយស្អីខ្ញុំប្រាប់មីវយូលីយ៉ាងម៉េចទៅ ថ្ងៃនោះឯងហូបអីជាមួយនឹងគេម្នាក់នោះ លោកហើយហូបក្រៃឯងមិនរំខានលោកទេដឹង ខ្ញុំញ៉ាំអីជាមួយនឹងមិត្តចាស់តែប៉ុណ្ណោះពាក់ព័ន្ធអីគ្នាទៅគេមិនមែនជាមនុស្សរបស់មីវយូលីទេ គេជាគ្នារបស់មេធាវីធំឈៀវហើយមេធាវីធំឈៀវឈរនៅខាងមីយូលីមានហេតុផលដែលពួកគេជាបកពួកតែមួយ ឯងគិតច្រើនពេកទៅដឹងហី ខ្ញុំចាំបានថាពេលដែលខ្ញុំដើរទៅរកឯងកំពុងតែប្រាប់ស្រីម្នាក់នោះថាការផ្សព្វផ្សាយពួកយើងគឺមានជាបន្តបន្ទាប់ឯងច្បាស់ជាប្រាប់គេពីផែនការផ្សព្វផ្សាយពួកយើងហើយ ចុះការផ្សព្វផ្សាយជាបន្តបន្ទាប់នេះចាំមិនវិញទេឆាប់និយាយឲ្យខ្ញុំស្ដាប់បន្តិចមើល ផែនការធំពួកយើង យ៉ាងម៉េចនឹកឃើញពីទង្វើអាក្រក់ខ្លួនឯងហើយមែនទេ ចប់ហើយខ្ញុំប្រាប់គេពិតមែនតែគេមិនមែនជាមនុស្សអញ្ចឹងទេពីមុនទៅណាសុទ្ធតែទៅទាំងក្រុមមិនដែលណាត់ខ្ញុំតែម្នាក់អញ្ចឹងទេឬមួយគេពិតជាមានបំណងសួរខ្ញុំមែន បើគេណាត់ឯងច្បាស់ជាអញ្ចឹងហើយពេលដែលខ្ញុំគួយចោះគេដេញខ្ញុំចេញគឺថាខ្ញុំរៀនបានទៀបហើយទើបភ្នែកគេការពិតគេមិនចង់ឲ្យខ្ញុំរៀបរៀងពេលដែលគេសួរឯងនឹងណា គេស្ញប់ស្ញែងនឹងមេធាវីធំឈៀវយ៉ាងនេះគេឈរនៅខាងមីវយូលីទប់ទល់នឹងពួកយើងក៏អាចថាបានដែរ មែនហើយនៅគិតទៀតហ៎ល្ងងមែនមនុស្សបែបនេះខ្ញុំជួបនៅផ្លូវស៊ីធានច្រើនណាស់សុទ្ធតែល្មមដោយសារស្រីឲ្យធ្វើអ្វីក៏បានដែរ ខ្ញុំទទួលថាខ្ញុំល្ងងតែកុំថាខ្ញុំល្មមអីបើជាខ្ញុំសុកចិត្តទទួលស្គាល់ថាខ្លួនឯងល្មមក៏មិនទទួលស្គាល់ថាខ្លួនឯងល្ងងដែរមេធាវីផ្ដល់អាការគេម្ដងទៅទីនេះគឺគ្មានមនុស្សទីមានតែពួកយើងចាំសិនទៅបើស្រីនោះណាត់ឯងម្ដងទៀតឯងធ្វើយ៉ាងម៉េចលែងជួបចុះបើជួបក្នុងការជប់លៀងទៅភ្លាមចុះបដាផ្សារឲ្យជួបគ្នាក៏វាដៃគេចេញបកក្រោយទៅភ្លាមត្រូវចាំថាគេបោកឯងម្ដងគឺគេខុសតែបើត្រូវគេបោក2ដងគឺឯងល្ងងដឹងហើយលើកនេះលើកលែងតួឯងចុះ ហេបានហើយអស់AIធ្វើការទៅតោះ ខ្ញុំគ្រាន់តែបង្ហាញពីគំនិតខ្ញុំទេរឿងនេះពាក់ព័ន្ធនឹងផលប្រយោជន៍ពួកយើងត្រូវធ្វើតាមដំណើរតោះមកទៅតុលាការទៅបកស្រាយប្រាប់ចៅក្រមនិងគណៈវិនិច្ឆ័យទៅតោះសុំទោសខ្ញុំមិនគប្បីនឹងស៊ឺលីនឹងគ្រប់គ្នាធ្វើត្បិតខ្ញុំសុំទោសនៅពេលនេះគ្មានប្រយោជន៍ពិតមែនតែខ្ញុំពិតជាដឹងខ្លួនថាខ្ញុំពិតជាល្ងងហើយភ្លីភ្លើមែនបែរជាយកការស្លាប់រស់របស់ស៊ឺលីនិយាយចេញទៅក្រៅនៅត្រូវមីវយូលីនោះដូចគំនិតទៅទៀតខ្ញុំសម្រេចចិត្តលាឈប់ខ្ញុំមិនឯងបកស្រាយមិនមែនឯងបកករឿងឲ្យធំទេ ទាំងអស់គ្នាហូកេនចាញ់នៅក្រោមដៃមនុស្សស្រីខ្ញុំប្រើឈ្មោះជាកូនសិស្សលោកគ្រូពេជ្រសុផាន់មកធានាថាខ្ញុំនឹងបង្រៀនឲ្យគេចេះបោកស្រីចាំឲ្យទាំងអស់គ្នាលើកលែងឲ្យគេម្ដងទៅអើយប្រុសម្នាក់ណាដែលមិនត្រូវស្រីបោកប្រាស់ទៅ កុំដាក់ទូស្លាប់ឲ្យខ្លួនឯងភ្លាមអី អញ្ចឹងគឺអស់អីហើយតាមពិតមីយូលីជាកន្លែងធំបែរជាមកដណ្ដើមភ្ញៀវតូចច្បាស់ជាធ្វើរឿងមួយខាតរឿងមួយសូមឲ្យលូច្បាស់ជាស្ដាយក្រោយ ធ្វើការខ្លួនឯងឲ្យបានល្អ ដឹងហើ ដឹង យ ហើយ លោកគ្រូតាជីនលោកមកដល់ហើយ លោកមកសួស្ដីខ្ញុំបានដំណឹងពីផ្នែកផ្ដល់ជំនួយច្បាប់ថាលោកមកឲ្យមេធាវីនៅស៊ឺលីពួកខ្ញុំជាអ្នករ៉ាប់រងរឿងលោក
ពេលដែលខ្ញុំជិះឡានក្រុងខ្ញុំឃើញការផ្សព្វផ្សាយពលលោកថាមានចង្មល់អីមករកស៊ឺឡៃបានខ្ញុំក៏ចាំមួយរយៈនេះខ្ញុំស្មុគស្មាញដូច្នេះហើយខ្ញុំក៏មករកពលលោកទៅ ពីមុនលោកជាមេចុងភៅរងក្នុងភោជនីយដ្ឋានអឺរ៉ុបនៃសន្តាគារផឹងឆាយមានម្ដងចូលពេទ្យព្រោះការងារគ្រូពេទ្យថាសរសៃដៃឆ្វេងរបស់លោកមានបញ្ហាតែមូលហេតុពិតគឺហត់ពេកមែនទេ មែន លោកថាជាមេចុងភៅរងនៅភោជនីយដ្ឋានអឺរ៉ុបតែទីតាំងដែលធ្វើឲ្យរបួសបើជានៅភោជនីយដ្ឋានចិនទៅវិញហេតុអីទៅ ព្រោះលោកឈិនដែលជាប្រធានផ្នែកអាហារពីមុននឹងថាខ្ញុំជាចុងភៅចិនដូច្នេះហើយភោជនីយដ្ឋានចិនគ្នាមិនគ្រប់ក៏ហៅខ្ញុំទៅជួយតាមម្ដងទៅនឹងណាលោកមកលោកសុំប្រាប់ថាពេលនោះលោករបួសបែបណាថ្ងៃនោះប្រហែលជាពេលព្រឹកម៉ោង10ទៅ11ដំបូងឡើយគឺខ្ញុំរៀបអីវ៉ាន់នៅភោជនីយដ្ឋានអឺរ៉ុបលោកប្រធានឈិនក៏មករកខ្ញុំប្រាប់ថាចុងភៅម្នាក់នៅភោជនីយដ្ឋានចិនឈឺហើយក៏ហៅខ្ញុំទៅជួយបងឈី អូប្រធានឈិនឲ្យមកជួយទៀតហើយតើមែនទេ ខ្ញុំចាំបានថាថ្ងៃនោះមានអ្នកកំងបាយឆាសណ្ដែកដៃមួយឆាគ្រឿងក្រៅដាក់បាយចូលឆារួចហើយក៏កាត់រឿងពេលដែលខ្ញុំចាក់ចូលចាន ពូជាបានមានរបាយការណ៍ពិនិត្យរបស់លោករួចហើយបញ្ជាក់ថាលោករបួសដោយសារនឿយហត់យូរពេកវាមានផុសតាំងគ្រប់គ្រាន់ឯការឈឺក្រៅការព្យាបាលចប់ដោយលោកប្រាប់ ដៃឆ្វេងខ្ញុំនៅសុកគឺស្រាប់តែមិនស្រួលប្រើកម្លាំងក៏មិនកើតពេលលើកផ្ទះក៏ឈឺភ្លាម ដូច្នេះខ្ញុំចង់ឲ្យលោកប្រើចំណុចនេះឆាប់ទៅរកពេទ្យជំនាញបញ្ជាក់ពីរឿងមួយនេះទៀតបែបនេះនឹងណជាង អូខ្ញុំដឹងហើយ ម្យ៉ាងត្រូវសួររឿងមួយឲ្យច្បាស់ទៀតលោកថាក្រោយពេលដៃឆ្វេងលោកជាប្រើកម្លាំងមិនបានធ្វើការនៅភោជនីយដ្ឋានអឺរ៉ុបពីមុនមិនបានឯសន្តាគារផឹងឆាយក៏ព្រមរំសាយកិច្ចសន្យាជាមួយលោកដោយគ្មានលក្ខខណ្ឌនៅឲ្យលុយប៉ះប៉ូវលោក 100000 ទៀតត្រូវទេ មែនហើយ មុនពេលលោកចាញ់ចេញមានចុះកិច្ចសន្យាលើឯកសារមិនដេញដោលអីដែរទេ អត់ទេអាចទាមទារសំណងបានទេមិនមែនខ្ញុំលុបលន់ទេខ្ញុំរៀនមិនបានខ្ពស់ធ្វើការនៅក្នុងផ្ទះបាយគ្រូសា5នាក់ត្រូវចិញ្ចឹមតែខ្ញុំនៅពេលនេះគឺត្រូវធ្វើការទៀតប្រាក់ខែនៅពេលនេះបានតែពាក់កណ្ដាលពីមុនប៉ុណ្ណោះ 100000 ដែលពួកគេឲ្យខ្ញុំទប់ទល់មិនបានទេ ទុកចិត្តចុះបើតាមមើលស្ថានភាពពេលនេះឱកាសជោគជ័យនៃការទារសំណងធំណាស់ ហើយចុះទារបានប្រមាណទៅ សំណងរបួសព្រោះការងារមើលលើ5ចំណុចខាតបង់ចំណូលមុនពេលតវ៉ាចំណូលបាត់បង់នៅពេលអនាគតបាត់បង់សមត្ថភាពធ្វើការថ្លៃព្យាបាលហើយនឹងចុងក្រោយគឺ SLA ជាការឈឺចាប់ដោយសាររបួសជាសម្ពាធផ្នែកស្មារតីនិងការរស់នៅតាមស្ថានភាពលោកមកពួកយើងចង់ទារសំណងពីសន្តាគារផឹងឆាយ5លាន អញ្ចឹងគឺពឹងពាក់លើពួកលោកហើយអរគុណហើយសន្តាគារផឹងឆាយគឺជារបស់សម្ព័ន្ធផឹងឆាយដៃគូនៅលើកនេះច្បាស់ជាមេវយូលី សូមឲ្យលោកនោះដឹងថាដៃគូជាឯងច្បាស់ជាប្រឹងថែមទៀតអ្នកដែលខ្លាំងនឹងហៅទៅទាំងអស់ដើម្បីរកវិធីយកឈ្នះឯង និយាយដូចគ្មានពាក់ព័ន្ធនឹងលោកអញ្ចឹងមេធាវីធំខាងគេច្បាស់ជាអាដាម អ្នកថ្មីដូចខ្ញុំក៏ដឹងថាមេធាវីធំឈឺម្នាក់នេះគឺខ្លាំងណាស់ គាត់ធ្លាប់ជាដៃគូរបស់គ្រូតាជីនច្បាស់ជាដឹងវិធីរបស់គាត់មិនខ្លាចគាត់ទេ លើកនេះតាំងពីសង្គ្រាមសព្វផ្សាយរហូតដល់សង្គ្រាមតុលាការពូជើងមិនអាចចាញ់បានទេត្រូវតែឈ្នះ ស៊ឺលីត្រូវតែងើបខ្លួនឡើង Yes Yes សុំទោសទូរស័ព្ទនេះពិតជារំខានណាស់នេះជាថ្ងៃគម្រប់ខួប300ថ្ងៃនឹងសង្សារខ្ញុំចាំនិយាយគ្នាទៀតចុះ កុំចាំគេអីប្រកល់ឲ្យខ្ញុំចុះ អូខេអញ្ចឹងអាវិលជួយនាងចុះ អូខេអាយរ៉ាប់រងជួយមេធាវីធាន ដឹងហើយមេធាវីធានអាចឲ្យខ្ញុំសរសេររបាយការណ៍ទាមទារបានដែរទេ បានតែសំខាន់ត្រូវឲ្យខ្ញុំមើលតែផុសតាំងក៏ត្រូវរកដែរ ដឹងហើយអរគុណមេធាវីធាន លោកគ្រូតាជីនមកវិញហើយហ៎ យ៉ាម៉េចរកបានការងារហើយ មែនហើយរឿងនេះបងពូការជាងគេ ពូជើងត្រូវសងលុយដែរអាណាតាមការកំណត់អញ្ចឹងហើយត្រូវទទួលធ្វើការងារឲ្យបានច្រើនបន្តិចខំប្រឹងឡើងស៊ូ ប្រឹងមែនតែមិនបាច់បង្ខំខ្លួនឯងឲ្យស្លាប់ទេ ក្នុងស្ថានភាពបែបនេះបើថែមការកោរបស់សំអុយលូទៀតសង្ឃឹមថាដោយឯងនិយាយចោះពូជើងត្រូវតែងើបឡើងវិញឲ្យគ្រប់គ្នាជឿលើស៊ឺឡៃសាជាថ្មីទើបពូជើងមានឱកាសដកដង្ហើមណា ដូច្នេះរឿងទារសំណងរបស់លោកមកលើកនេះសំខាន់ណាស់ខ្ញុំហ៊ានធានាថាអ្នកក្នុងវិស័យសុទ្ធតែអង្គុយចាំមើលពួកយើងហើយ លើកនេះមិនត្រឹមតែស៊ឺឡៃទប់ទល់ជាមួយនឹងមីវជូលីទេនៅជាសង្គ្រាមធំលើកទៅមួយក្រៅពីដែលឯងនឹងអាដាមបំបាយក្រុមទៀតរឿងក្តីរបួសពាក់ព័ន្ធនឹងសំណងផឹងឆាយ
Vincent Pon បានឈ្នះម្ចាស់ក្សត្រីមេធាវី Marimen រកឲ្យគេជួយទៅ បងគួរតែដឹងហើយថាខ្ញុំចង់រកមេធាវីធំម៉ា ទីដឹងថារកតាសងនឹងហើយទើបហៅឯងមកពិភាក្សាគ្នាខ្ញុំមិនសង្ស័យសមត្ថភាពតាសងទេតែអារម្មណ៍គេគឺមិនសូវនឹងណបើគេមានសមត្ថភាពមែនពួកឯងល្អនឹងគ្នាយ៉ាងនេះក្រុមដែលខ្លាំងគួរតែជាពួកឯងមិនមែនឯងនឹងអាដាមទេ រឿងពីរផ្សេងគ្នាបើខ្ញុំជាមេធាវីធំស្ទាយតវ៉ាក្តីខ្ញុំស្តៀងនឹងអាដាមជាងតាសុងដូច្នេះខ្ញុំចាប់ដៃគូនឹងអាដាមសំជាងតែមិនមែនបានន័យថាតាសុងមិនល្អទេគេជាដៃគូល្អពួកយើងរហូតមកមិនដែលធ្វើឲ្យពួកយើងខកចិត្តទេ តែគេប្រយ័ត្នប្រយែងនឹងមកចត់ហួសហេតុពេកធ្វើឲ្យភ្ញៀវគ្មានទំនុកចិត្តនោះទេណាឡើងតឡាការនិយាយត្រង់ចុះខ្ញុំក៏ពិតភ័យដែរតែគេផិតភ័យហួសហេតុពេករលឹកគឺសុទ្ធតែត្រូវចៅក្រុមចាប់អារម្មណ៍បានគេពិតជាធ្វើឲ្យពួកយើងភ័យច្រើនណាស់ គ្រាន់តែភ័យប៉ុណ្ណោះចុងក្រោយនៅតែជោគជ័យ មួយចានេះខ្ញុំទទួលយកមិនបានទេលើកនេះពួកយើងមិនអាចចាញ់បានឡើយ ដោយសារមិនអាចចាញ់នឹងហើយទើបត្រូវពឹងលើអ្នកពឹងពាក់បានក្រោយពីក្រុមពួកយើងមានអាវិលនឹងយើងជាចូលរួមសមត្ថភាពខ្លាំងជាងមុនបូកឋានតាសងទៀតមិនថាសហការនឹងកំណត់សិតតែល្អឥតខ្ចោះ ក៏ប៉ុន្តែ ជឿលើក្រុមពួកយើងទៅជោគជ័យ លោកឈឺកាពេហេ មែនហើយ មានថ្នាំ អរគុណ លោកឈប់ផឹកកាហ្វេទៀតផឹកថ្នាំទៅខ្ញុំឆុងតែឲ្យលោក ចាំខ្ញុំយកឲ្យ អរគុណ ខ្ញុំអរគុណនាងទៅត្រូវ ខ្ញុំសុំចិត្តលោកចុះមិនហូបអីពេញមួយថ្ងៃផឹកតែកាហ្វេអញ្ចឹងឈឺកាពះកុំអញ្ចឹងទៀត ខ្ញុំញ៉ាំតើ ហូបនំនឹងមែនទេ មិនក៏នាងដឹង ក្នុងនាមជាលេខាខ្ញុំមានភារកិច្ចចាប់អារម្មណ៍នឹងអ្នកគ្រប់គ្នាដែលនៅក្បែរខ្លួនធ្វើដោយពូហួយនិយាយខ្ញុំត្រូវខ្លាចជាសសរទ្រូងដ៏រឹងមាំរបស់ស៊ឺលី នាងល្អមែនតែខ្ញុំអត់ប្រយោជន៍នៅសូមឲ្យមេធាវីធានផ្ដល់ឱកាសឲ្យខ្ញុំសរសេររបាយការណ៍សំណងចុងក្រោយខ្ញុំចំណាយពេលអស់6ម៉ោងទៅហើយសរសេររបាយការណ៍បានតែ3ចំណុចទេពេលនេះគាត់នៅចាំរបាយការណ៍ខ្ញុំនៅឡើយ លោកក៏មានសម្ពាធពេករឹតតែភ័យរឹតតែធ្វើមិនបានល្អ លើកនេះខ្ញុំត្រូវតែធ្វើឲ្យបានល្អបំផុតដើម្បីសងគុណដល់គ្រប់គ្នាដែលមិនដាក់ទោសខ្ញុំ ខំប្រឹងធ្វើឲ្យល្អទៅត្រូវហើយតែជីវិតមានតែមួយទេបើសំបីតែជីវិតក៏បាត់បង់អញ្ចឹងស្អីក៏ធ្វើមិនបានដែរណែតែបង្កើនស្មារតីមិនប៉ះពាល់កាពះដូចកាហ្វេទេថ្ងៃក្រោយនៅដល់យប់ផឹកវាទៅ ដឹងហើយ ទូរស័ព្ទណែជួយ download app កំងម្ហូបឲ្យរួចហើយខាងគេដឹកមកដល់កន្លែងពួកយើងអាចកំងបាន24ម៉ោងថ្ងៃក្រោយមិនបាច់ហូបទំនំទេ ដឹងហើយ ខ្ញុំទៅមុនហើយបាយ បាយបាយ អូយកម្លឹងហើយមិនទាន់ទៅទៀតនាងមិនទៅ Hogan មិនហ៊ានទៅទេ ពេលនេះគឺគេមិនទៅខ្ញុំទៅមិនបាន អញ្ចឹងផងហ៎ គេស្នើសុំសរសេររបាយការណ៍សំណងណា យ៉ាងម៉េចសរសេរមិនល្អកាយច្រើនណាស់ សម្រាប់អ្នកថ្មីຕົកថាគ្រាន់បើហើយរៀបចំល្អប្រើការពាក្យពេចន៍ត្រូវគ្រាន់តែសញ្ញាំពេកខ្ញុំព្រមយកហើយតែគេនៅតែចង់កែប្រែពាក្យពេចន៍នឹងទម្រង់ទៀតនៅក្នុងដៃខ្ញុំនេះគឺជាលើកទី1ហើយ ពូកែទ្រាំម្លេះមិនធ្វើខ្លួនឯង បើធ្វើខ្លួនឯងអាចចេញពីធ្វើការយូរហើយតែឃើញគេខំប្រឹងណាស់គេថាបន្តិចទៀតឲ្យអាចចំក្រោយហើយអញ្ចឹងក៏ទុកមុខឲ្យគេចាំទៀតទៅ ពាក្យនេះសមនឹង Hogan ណា នេះជាឃ្លាល្អជាឃ្លាដែលគ្រូខ្ញុំនិយាយមកខ្ញុំនៅថ្ងៃទី1ធ្វើការគាត់ថាកុំឲ្យខ្ញុំខ្លាចធ្វើខុសកុំខ្លាចបរាជ័យ ខុសកាន់តែច្រើនរីកចម្រើនកាន់តែលឿនគ្រូយាយនាងចាស់ហើយទើបចាប់ផ្ដើមនឹករឿងឆ្នាំនោះ មួយរយៈនេះខ្ញុំល្អនឹងលោកពេកហើយមុនពេលខ្ញុំធាក់លោកឆាប់ចេញទៅភ្លាមទៅ ទៅក៏ទៅប៉ុន្តែខ្ញុំនិយាយម្ដងទៀតមិនល្អនឹងខ្ញុំមិនអីទេតែមួយរយៈនេះល្អនឹងតាសងបន្តិចទៅខ្ញុំក៏ប្រាប់អាវិលដែរ លោកចង់ឲ្យគេតវ៉ារឿងក្តីលោកមកមែនទេ គេដឹងថារឿងនេះសំខាន់ចំពោះស៊ឺលីណាស់ដូច្នេះសម្ពាធខ្លាំង នេះជាលើកទី1ដែលជួបគ្នាក្រោយលោកបំបែកគ្នានឹងអាដាមផងណា ពាក្យនេះរឹតតែកុំនិយាយមិនអញ្ចឹងគេកាន់តែសម្ពាធ បានហើយលោកនឹងមើលគេ
ហេអាជីនមិនក៏ចៃដន្យម្លេះ ចែកដនពិតមែន ចង់ចូលមែនទេឯងមើលណែមិនក៏ភ្លេចលឿនម្លេះឯងគឺជាជំនួយការខ្ញុំជាមេធាវីធំវ៉ាឃើញដែរទេមានភាពខុសគ្នាខ្លាំងណាស់ឯងមិនឃើញទេអីអឺ អាជីណាមកអង្គុយចុះទៅ មេធាវីធំមកខ្ញុំផ្ដល់ការពមៀនក្នុងន័យល្អឲ្យលោកមួយទិញភាគហ៊ុនឡើងរួចល្អជាងទិញភាគហ៊ុនធ្លាក់ចុះរឿងក្តីទៀមទាសំណងរបួសនោះលោកជួយតវ៉ាក្តីឲ្យស៊ឺលីច្បាស់ជាចាញ់មិនខានទេ ខ្ញុំធ្វើទៅការងារឲ្យបានល្អបំផុតរឿងឆ្នេះចាញ់ខ្ញុំមិនគិតនោះទេ មិនគិតមិនកើតទេព្រោះដឹងតែចាញ់ពួកយើងកំពុងតែគិតថាទៅអបអរកន្លែងណាទៅហើយខ្ញុំក៏បានស្រាវជ្រាវខ្លះដែរឮថាការតវ៉ាលើកនេះមានការចាប់អារម្មណ៍ច្រើនជាពិសេសនឹងមានក្រុមដែលខ្លាំងថ្មីកាត់ឡើងរឿងនេះពិបាកបន្តិចហើយប៉ុន្តែនៅហើយចុះការហៅអញ្ចឹងគឺដូចជាកូនមាន់បឋមយ៉ាងអញ្ចឹងណាអើ អូញ៉ាំអាហារសម្រន់ល្អឬញ៉ាំអាហារជប៉ុនល្អទៅ អាហារជប៉ុនមានកូនមាន់បាត់ធំដែរអត់ ទុនហើយឆ្ងាញ់ទៀត អញ្ចឹងមាន់បាត់ធំទៅ អញ្ចឹងមុនបឋមយ៉ាងម៉េចនឹកឃើញថាចង់ញ៉ាំអីហើយនៅពិតជាញ៉ាំមុនបឋមមែនហើយហៅហើយណា មិនចូលទេ យ៉ាងម៉េចនឹង ឯងឲ្យខ្ញុំតវ៉ាក្តីលើកនេះឯងគិតច្បាស់ហើយនៅបើខ្ញុំចាញ់មិនត្រឹមតែនាំទុកដល់ស៊ឺលីទេនៅប៉ះពាល់ដល់គេឈ្មោះគ្រូតាស្លាមេទៀត មិញក្រែងអញប្រាប់អាសមអុយលូថាសំខាន់ធ្វើការងារខ្លួនឯងហ៎ឯងមិនគិតពីចាញ់ឈ្នះទេអី មិញច្បាស់ជាត្រូវនិយាយអញ្ចឹងហើយ ពេលនេះនិយាយអញ្ចឹងលើកក្រោយក៏ត្រូវនិយាយអញ្ចឹងដែរ អត់ទេរឿងសំខាន់ណាស់ឯងស្គាល់ខ្ញុំហើយឲ្យតែភ័យគឺគ្រោះថ្នាក់ណាស់ ឯងមានយើងមានយាយជានិងអាវាលទៀនពួកយើង4នាក់បូកចូលគ្នាច្បាស់ជាជោគជ័យ សាកសីជំនាញពួកគេជាពេទ្យផ្នែកឆ្អឹងដែលមានឥទ្ធិពលនៅអាស៊ីគេហៅមកពីឡុងដុងជាពិសេស បញ្ជីនេះបំភ័យគេបានមែនសូម្បីតែអ្នកប្រឹក្សាសន្តិសុខក៏មានដែរ តាមពិតទៅឲ្យតែភោជនីយដ្ឋានមានលិខិតបញ្ជាក់ធានាសុវត្ថិភាពទៅគឺបានបាត់ទៅហើយ អាជីនថាស្ទាយអាដាមគឺអញ្ចឹងឯងគេច្បាស់ជារកអ្នកជំនាញមកបំភ័យពួកយើងណា លោកមកបានរកគ្រូពេទ្យដើម្បីវាតម្លៃជាថ្មីហើយគេនឹងធ្វើការសាកល្បងសមត្ថភាពនិងសាច់ដុំដៃឆ្វេងគាត់ម្យ៉ាងក៏ធ្វើការសាកល្បងពីការធ្វើការផ្សេងៗរបស់ដៃឆ្វេងដែរ របាយការណ៍នេះលម្អិតណាស់មានប្រយោជន៍ចំពោះពួកយើង ទោះបីជាមិនអាចដល់ផ្ទះបានក៏គ្មានផលប៉ះពាល់ដល់ការងារចុងភៅអឺរ៉ុបដែរមិនប្រកាសថាធ្វើជាចុងភៅមិនបាននោះទេចំណុចនេះអាដាមច្បាស់ជាប្រឆាំងនឹងពួកយើង តែវាមិនប៉ះពាល់ដល់ផែនការរបស់យើងទេ ស្រាប់តែពួកយើងត្រូវគូចំហពី3ដើម្បីដឹងពីកំណត់ខាងគេដៃគូលើកនេះគឺអាដាមត្រូវតែការពារបានល្អទៀតបាន ល្អកំណត់របស់គេចូលចិត្តបញ្ច្រាស់ឲ្យបញ្ច្រាស់ទៀត តែបើស្អីក៏គិតតែពីការបញ្ច្រាស់នោះពួកយើងនឹងត្រូវគេដឹកមុខនិងផែនការពួកយើងនឹងងាយបែកខ្ញែកគ្នាណា លោកក៏ត្រូវដែរតែអាចចំណាយពេលស្រាវជ្រាវបន្តិចបាន អញ្ចឹងស្រាវជ្រាវទៀតសិនទៅតែពួកយើងគួរតែញ៉ាំអីសិនទៅ ចាំអាជីនសិនទៅ អាជីនទៅជួបភ្ញៀវយប់បន្តិចទៅមកវិញ អញ្ចឹងហៅអីញ៉ាំពីក្រៅមក អញ្ចឹងមើលអេបកំងសិនទៅណា បានហើយពួកឯងហូបចុះខ្ញុំមិនហូបទេ បិទទ្វារថ្នមបន្តិច មែនគេដាក់កាសហើយស្ដាប់មិនលឺអ្វីនោះទេឆាប់មកមើលថាត្រូវញ៉ាំអីទៅណែនាងរកស្អីហ្នឹង ថ្នាំបំបត្តិការឈឺចាប់ នាងឈឺក្បាលហ៎ខ្ញុំក៏អញ្ចឹងដែរតាសុងបដូរជីវិតមែន នៅនិយាយទៀតអាចិនឲ្យពួកយើងមើលថែតាសុងពួកយើងត្រូវជួយដល់គេឲ្យគេបន្ថយសម្ពាធផ្ដល់ចំណុចចិត្តឲ្យគេ ធ្វើហើយតា មានដែរចំណុចមិននេះគ្មានការប៉ះពាល់ខ្លាំងនោះទេលោកសម្រាប់តាមគេតាណាមិនក៏ឆ្លោះនឹងគេ ខ្ញុំមិនចង់ឲ្យពេលរំលឹកដល់អាដាមគេមានសម្ពាធខ្លាំងទេម្យ៉ាងផែនការរបស់ពួកយើងល្អអត់ខ្ចោះណាស់ទៅហើយមិនចាំបាច់បារម្ភទេ ខ្ញុំក៏គិតអញ្ចឹងដែរតែអ្នកឡើងតឡាការតវ៉ាមិនមែនលោកនឹងខ្ញុំនោះទេត្រូវមើលលើតាសុង តាមពិតទៅមានតែតាជិនទេទើបអាចចាត់ការតាសុងបានឆាប់ហៅគេមកវិញទៅកុំសង្ឃឹមលើពួកយើងអី ចាំមិត្តភាពមិនឆ្នាំដែលលោកនិយាយរាល់ថ្ងៃនោះទៅណាបាត់ហើយម្យ៉ាងលោកមើលម៉ោងរហូតបញ្ញាប់ណាស់ហើយ ខ្ញុំបញ្ញាប់ហោះទៅ ធ្វើស្អីហ្នឹង សង្សារខ្ញុំថាបើមិនបានជួបខ្ញុំទៀតគេនឹងបែកជាមួយខ្ញុំហើយខ្ញុំត្រូវតែហោះទៅលួងគេ លោកសួរដែរណាហើយនៅ បើសួរគាត់ច្បាស់ជាបដិសេធជាមួយខ្ញុំហើយមិនចាំបាច់ខ្វល់ទេ អត់ទេបើគាត់ដឹងនឹងខឹងខ្លាំងណាស់បើឲ្យសឺលៃសងលុយវិញគិតយ៉ាងម៉េច ក
គាត់ទៅសៀងហៃប្រជុំចុងខែទើបមកវិញខ្ញុំប្រើលុយសុទ្ធទិញសម្បត្តិយន្តហោះគាត់ឆែកមិនដឹងទេកុំបារម្ភអី លើក្រោយប្រាប់មុនផងថាទៅក៏ទៅ ទៅក្រុងខេបមួយអាទិត្យមានយន្តហោះតែ2ជើងទេបើយប់នេះខ្ញុំមិនទៅត្រូវចាំដល់អាទិត្យក្រោយហើយម្យ៉ាងទៀតខ្ញុំត្រូវមកវិញគាំទ្រតាសុងឡើងតុលាការ អាជីនដឹងទេ ច្បាស់ជាត្រូវប្រាប់គេមុនហើយគេមកខ្ញុំនឹងទៅភ្លាម ខ្ញុំកំពុងចង់ទៅពេលនេះផង នាងឈឺក្បាលខ្លាំងម្លឹងផង មករដូវគ្មានថ្នាំបំបត្តិការឈឺចាប់ទៀតខ្ញុំចង់ទៅផ្ទះ អើយឈ្មោះធានប៉ិនឈឺនេះពិតជាដាក់មិនខុសមែន ធ្វើស្អីហ្នឹងមិនប្រាប់អាម៉ាត់ក៏រត់ចេញមកទូរស័ព្ទក៏មិនយកមក មិនអីទេសុំទោស ហើយផ្ញើសារប្រាប់យកជាសិន ខ្ញុំចង់ចេញមកស្រូបខ្យល់អាកាសញ៉ាំការ៉េមហើយនឹងគិតពីរឿងក្តីនឹងណាខ្ញុំថាទៅផ្ទះបាយប្រាប់ពួកឯងមួយម៉ាត់ដែរស្រាប់តែភ្លេចបាត់ឈឹង មិនអីទេសំខាន់ឯងចង់ស្រូបខ្យល់ក៏ស្រូបរួចហើយញ៉ាំការ៉េមក៏ញ៉ាំហើយដែរចុះគិតដល់ណាហើយ មិនទាន់គិតឃើញទេ ពេលខ្លះកុំដាក់សំណើខ្លួនឯងខ្ពស់ពេកអញ្ចឹងមានតែធ្វើឲ្យខ្លួនឯងមានសម្ពាធតែប៉ុណ្ណោះ ខ្ញុំយល់ មាត់ថាយល់តែឯងបែរជាបង្ខំខ្លួនឯង ថ្មីនេះពួកឯងឆ្លៀតពេលមកជួយខ្ញុំចង់ឲ្យខ្ញុំជឿជាក់ប៉ុន្តែខ្ញុំ ឈប់ប៉ុន្តែទៀតទៅឯងមានអាជីនយកជានឹងខ្ញុំពួកយើង4នាក់នៅជាមួយគ្នាខ្លាំងជាងក្រុមប្រយុទ្ធទៅទៀតច្បាស់ជាឈ្នះ ឯងមិនយល់ទេឲ្យតែខ្ញុំពិតភ័យគឺអញ្ចឹងខ្ញុំខានមានស្ថានភាពបែបនេះជួយឆ្នាំមកហើយតែមិននេះ មិនស្មានថាលើកនេះធ្វើឯងខ្លាចជាអញ្ចឹងសោះ មិនអីទេខ្ញុំមានពេលខ្ញុំអាចយកឈ្នះបានឲ្យតែខ្ញុំត្រៀមខ្លួន 200% ខ្ញុំមានជំនឿចិត្តគឺលែងពិតភ័យ ពួកយើងនឹងជួយឯងឲ្យដល់ 300% ណែមានរសជាតិស្វាយដែលចូលចិត្តទេកុំចូលរសជាតិសូកូឡាដែលចូលចិត្តទេគឺបានហើយ គេឈឺពោះមករដូវណា គេឈឺពោះទៀតហើយអញ្ចឹងឆាប់ឲ្យគេទៅផ្ទះសម្រាប់ទៅ ប្រាប់រួចហើយកុំបារម្ភមានខ្ញុំនៅ នៅមានយើងទៀត មិនក៏ឯងដឹងថាពួកយើងនៅទីនេះ ច្បាស់ជាធានពិនឈឺប្រាប់ខ្ញុំហើយទៅចុះ មិនចាំបាច់ទេ សុំទោសលែងតន់ហើយហើយមិនក៏ឯងមិនទៅមុន អើយខ្ញុំត្រូវរកគេឲ្យឃើញសិនទើបស្ងប់ចិត្តណា មានរឿងអីឯងមានការយើងរំខានដល់ឯងទេ ដើមឡើយគេចង់ហោះទៅលួងមិត្តស្រីគេ សុំទោសអាវិល ណានិយាយត្រង់ចុះខ្ញុំគ្មានមិត្តស្រីឯងក៏មិនអាចមានដែរ បានគ្មានបញ្ហាទេ ណាហើយចុះប្រហែលថ្ងៃទៀតគេមានមិត្តស្រីថ្មីហើយ ឯងនិយាយដូចខ្ញុំផ្ដេសផ្ដាស់ណាស់អញ្ចឹងខ្ញុំមិនមែនជាមនុស្សអញ្ចឹងទេ អាជីនចង់ថែងសង្ហាហើយមានទៀតមានស្រីស្រឡាញ់ឯងច្រើនណាស់ ឯងនិយាយត្រូវហើយតែត្រូវឲ្យខ្ញុំស្រឡាញ់គេដែរទៅបានចង់រកអ្នកដែលចិត្តដូចគ្នាឲ្យស័ក្តិសមមិនងាយនោះទេ សរុបទៅក្តីសង្ឃឹមនៅថ្ងៃស្អែករឹតតែល្អ ត្រូវស្អែកច្បាស់ជានឹកឃើញចំណុចដែលល្អជាងនេះវាយប្រហារអាដាម ជោគជ័យ ជោគជ័យ អូ ចូលថែទីបំផុតជួបគ្នាហើយនេះតនភាពដែលរងចាំចិត្តលេចចេញហើយមិនដឹងថារូបរាងដែលពួកគេចាញ់យ៉ាងម៉េចទេណោះ ពួកយើងទៅ ពួកគេមកហើយ អូមកហើយ គ្រូតាជីន គ្រូតាជីន មេធាវីធំម៉ា មេធាវីធំជាវកម្លាំងទាំងសងខាងសិតតែអស្ចារ្យជាពិសេសខាងស៊ឺលីស្មារតីមេធាវីធំម៉ានិងគ្រូតាជីនពិតជាល្អមែនឯងខ្វាក់ទេគ្រាន់តែមើលក៏ដឹងថាពួកយើងគ្នាច្រើនដែរឯងមិនចុះតាមការពិតឯងមកខាងណាព័ត៌មានមេវទូខ្ញុំស្គាល់ប្រធានឯងសុំទោសខ្ញុំនឹងចុះតាមការ សុំ ពិត ទោសផងដល់ពេលជុលទៅហើយ ពួកលោកទៅមុនចុះ តាមពិតគេគឺសំអុយលួយ តាមពិតគេគឺសម្អុយលូហ៎ចាំបាត់ស្អុយ
អាដាមរៀងគ្រាន់បើឲ្យពូជឹងដើមមុន គេមានចេតនាដើរយឺតជាងធ្វើអញ្ចឹងរូបថតចេញរៀងសង្ហា បើកសាវនាកា យោងតាមរបាយការណ៍ពិនិត្យរបស់គ្រូពេទ្យផ្នែកឆ្អឹងបានបញ្ជាក់ថាដៃឆ្វេងកូនក្តីខ្ញុំគឺមានបញ្ហាសរសៃទើបធ្វើឲ្យមានរបួសរយៈពេលយូរនៅពេលនេះប្រើការបានត្រឹមតែ 30% តែប៉ុណ្ណោះខ្ញុំធ្វើការតវ៉ា3ចំណុចដូចជាការខូចខាតផ្អាកការងារពេលមានរបួសការខូចខាតចំនួនអនាគតការខូចខាតលើសមត្ថភាពការងារលោកចៅក្រមនៅពេលនេះសូមកោះហៅសាកសីទី1ចូលសវនាការដែលជាកូនក្តីខ្ញុំឈ្មោះលោកម៉ូចុងឈីលោកម៉ូចុងឈីសេចក្តីថ្លែងការណ៍របស់លោកសរសេរថានៅពេលដែលសម្ភាសផ្នែកធនធានមនុស្សបានសួរលោកថាលោកមានបទពិសោធន៍ធ្វើម្ហូបចិនដែរឬមួយក៏អត់បាទផ្នែកធនធានមនុស្សប្រាប់លោកដែលផ្ទាល់ថាមានបទពិសោធន៍ធ្វើម្ហូបចិនទើបបានយកព្រោះភោជនីយដ្ឋានចិននៅសន្តាគារខ្វះគ្នាបាទត្រូវការអាចទៅជួយនៅខាងនោះបានអ្វីទាំងអស់នេះតើជាការពិតដែរទេបាទ លោកចៅក្រមលោកមកបានចូលធ្វើការ3ឆ្នាំអ្វីដែលគេនិយាយក្នុងពេលសម្ភាសអាចនឹងចាំច្បាស់មិនចាំបាច់មួយម៉ាត់អញ្ចឹងនោះទេ លោកចៅក្រមខាងសន្តាគារតែងតែឲ្យអត្ថភាពទៅលើបុគ្គលិកដែលមានជំនាញច្រើនជាងគេមុនចំណុចមួយនេះបុគ្គលិកទាំងអស់គឺសុទ្ធតែបានដឹងមានបុគ្គលិកដែលមានអាជ្ញាប័ណ្ណខាងធ្វើទឹកភ្លើងឲ្យតែខាងពូជនីយដ្ឋានមានបញ្ហាទឹកភ្លើងតិចតួចតែងតែហៅគេមកជួយជល់មិនចាំបាច់ផ្នែកវិស្វករដោះស្រាយទេលោកចៅក្រមបើត្រូវការសាកសីពេលបន្ទាប់នឹងមានបុគ្គលិកសន្តាគារចេញមកដល់ចម្លើយដល់ពេលនោះចាំសួរគេក៏បាន ជំទាស់គ្មានប្រសិទ្ធភាព សម្រាប់15នាទីសម្រាប់រើសហាងអឺរ៉ុបរាល់លើកឯជាជនបរទេស គឺកូនកាត់ចូលចិត្តហូបរបស់អញ្ចឹងណា ពិតជាល្អសើចមែនសរុបទៅ burger ដែលជាអាហាររបស់ក្មេងនេះមិនចូលមាត់ខ្ញុំទេដឹងថាលោកទម្លាប់ញ៉ាំរបស់ឆ្ងាញ់ជឿខ្ញុំម្ដងទៅ មេធាវីធំឈីវណែនាំច្បាស់ជារបស់ល្អ ខ្ញុំក៏ចាប់អារម្មណ៍ចង់ញ៉ាំដែរ អញ្ចឹង Brenda ទៅដែរទៅអាខេនកក់កន្លែងទៅកក់ម៉ោង 1 កន្លះគួរតែញ៉ាំអីតាមពេលកំណត់គិតទៅថាចង់ទៅជប់លៀងនៅទីណាឡោះ មិនក៏គិតលឿនបែបហ្នឹង មិញនេះរលូនណាស់រលូនយ៉ាងនេះច្បាស់ជាឈ្នះ មិននេះគឺមិនស្វាងភ្នែកទេសំណាងល្អមែនតែនៅតែមិនអាចប្រឡែងដៃបានទេ ជប់លៀងជាវិធីបំពន់ស្មារតីម្យ៉ាងអំណាចខាងពួកយើងខ្លាំងជប់លៀងញ៉ាំមន់ហិលទេ ខ្ញុំហូបអីក៏បានដែរតែគ្រាន់តែមិនចង់ហូបម ម ន់ ន់ហិលហេ លោកជាអ្នកឈ្នះលោកសម្រាប់ចុះ មានអី ពួកយើងអាចនឹងចាញ់ អាដាមមិនស្រួលមែនទេ មិនក៏លោកដឹងថាមិនស្រួល នាងនឹងអាចិនសម្លឹងគេរហូតបើគ្មានបញ្ហាតើអីវិញទៅ លោកមកលោកធ្វើការនៅភោជនីយដ្ឋានផឹងឆៃ3ឆ្នាំហើយទទួលបានពានរង្វាន់បុគ្គលិកល្អបំផុត2ឆ្នាំអ្នកណាជាអ្នកដាក់ឈ្មោះឲ្យលោក គឺប្រធានឈិនផ្នែកអាហារ យោងតាមចម្លើយលោកប្រធានឈិនម្នាក់តែងតែឲ្យលោកទៅជួយនៅភោជនីយដ្ឋានចិនមែនទេ មែន នៅក្នុងដៃរបស់ខ្ញុំមានបញ្ជីជ្រើសរើសបុគ្គលិកឆ្នាំនៅសន្តាគារផឹងឆៃមួយច្បាប់ម្យ៉ាងរង្វាន់សម្រាប់អ្នកឈ្នះក៏មិនអន់ដែរគឺបានលុយសុទ្ធចំនួន 10000 ខ្ញុំអាចយល់បែបនេះបានថាគឺលោកសហការនឹងប្រធានឈិនរហូតមកតាមពិតគឺចង់រក្សាទំនាក់ទំនងល្អនឹងគេបន្តយករង្វាន់បុគ្គលិកឆ្នាំទៀត លោកចៅក្រម លោកចៅក្រមខ្ញុំសូមដកពាក្យសម្ដីនេះមកវិញលោកមកមានពាក្យមួយនៅក្នុងវិស័យម្ហូបអាហារហៅថាវាយឆ្មាលោកដឹងថាបានន័យថាម៉េចទេ ដឹងគឺលួយស៊ី ចុះសន្តាគារផឹងឆៃឲ្យបុគ្គលិកភោជនីយដ្ឋានវាយឆ្មាដែរទេ កន្លែងដែលខ្ញុំធ្វើការគឺមិនបានហាមឃាត់ច្បាស់លាស់ទេអ្នកដែលធ្វើការផ្ទះបាយគឺសុទ្ធតែបានដឹងទោះបីជាច្បាយមិនសូវសប្បាយចិត្តក៏បើកភ្នែកម្ខាងបិទភ្នែកម្ខាងដែរ នៅក្នុងដៃរបស់ខ្ញុំមានកិច្ចសន្យាជួលរវាងលោកម៉និងសន្តាគារផឹងឆៃមួយច្បាប់
ចំណុចទី18នៃទំព័រទី3ក្នុងកិច្ចសន្យាសរសេរថាគ្មានបញ្ជាពីថ្នាក់លើបុគ្គលិកមិនអាចយករបស់ក្នុងភោជនីយដ្ឋានមកប្រើប្រាស់ផ្ទាល់ខ្លួនក្នុងថ្ងៃដែលលោករបួសគឺថ្ងៃទី16ខែ7លោកបានរាប់អីវ៉ាន់នៅបន្ទប់អីវ៉ាន់ក្នុងភោជនីយដ្ឋានអឺរ៉ុបហើយប្រធានឈិនក៏ដើរមកឲ្យលោកទៅជួយនៅភោជនីយដ្ឋានចិនតើមែនទេ មែនហើយ អាចប្រាប់ខ្ញុំបានទេថាពេលនោះម៉ោងប្រហែលពេលព្រឹកម៉ោង10 10កន្លះឬក៏ម៉ោង11 គួរតែប្រហែលជាម៉ោង11 ច្បាស់ហើយមែនទេ ភោជនីយដ្ឋានអឺរ៉ុបគឺបើកនៅម៉ោង12ទម្លាប់ខ្ញុំរាប់អីវ៉ាន់រួចខ្ញុំនឹងទៅផ្ទះបាយរៀបចំដូច្នេះពេលនោះគួរតែប្រហែលជាម៉ោង11 ខ្ញុំសួរលោកម្ដងទៀតច្បាស់ហើយថាមិនខុសទេមិនខុសទេ លោកមកលោកគ្មានភាពក្លាហានទទួលស្គាល់កំហុសលោកយករបួសលោកនិងកំហុសលោកដែលលោកបានធ្វើរុញចោលបានយ៉ាងស្អាតតាមពិតទៅលោកបាននិយាយកុហករហូតមក ខ្ញុំមិនបានខុសទេ នៅក្នុងដៃខ្ញុំជាកំណត់ត្រាប្រជុំរាល់ខែរបស់សម្ព័ន្ធផឹងឆៃនៅម៉ោង9ព្រឹករហូតដល់ម៉ោង12ថ្ងៃត្រង់នៅថ្ងៃទី16ខែ7អ្នកដែលចូលរួមក្នុងការប្រជុំមានឈ្មោះរបស់ប្រធានឈិនយាកផ្នែកអាហារនៃសន្តាគារផឹងឆៃក្នុងពេលនោះប្រធានយាកកំពុងតែប្រជុំនៅសម្ព័ន្ធលុះត្រាតែគេចេះបែងភាគទើបគេអាចចេញពីស្នាក់ការនៅចុងខួនមកសន្តាគារនៅថុងឡវ៉ាន់ឲ្យលោកមកទៅជួយ លោកចាក្រុមដោយសារមានស្ថានភាពថ្មីកើតឡើងខ្ញុំត្រូវការសុំយោបល់ពីកូនក្តីខ្ញុំសូមផ្អាកការតវ៉ា មេធាវីធំឈីវមានបញ្ហាទេ លោកចៅក្រមគ្មានបញ្ហាទេ ពេលនេះសម្រាប់15នាទី សម្រាប់現實有過錯判中的罪名，行事也有不屈不說謊的見證。人類自私天性，慾望如無止境，作過的誰能盡刪走撇清？揭破最暗埋藏污點，確信會有逆轉一天，有你長遠路並肩不會變，成敗親手改變，苦樂上演，共前行力牽，寒流或暖都不講。